អាមុកមកហើយចាំមើលចោមរៃហើយចាំមើល វីវយបិចាត្រា ល្អមើលហើយល្អមើលអាចចាំមើលអាមុកចេញក្បាច់អីខ្លះ អេចុះឡានណាគេយេឡានណាគេយេឡានចាត្រាអើយប្តីហែងមកហើយអញអីចាំមិនបឡើងលើផ្ទះមិនចឹងបងអឺ មកនេះមីមកតឡឹងណាគាត់ទិញមកគាត់ម្ចាស់ប្រេនណាបងមៀបសួរគាត់ណា អឺជំរាបសួរបង ថ្មីប្លែកពីកងឆាយឡាគីស្រួយស្រួយស្រស់ស្រង់កងឆាយឡាគីមានពីររសជាតិរសជាតិហឹររសជាតិដើមរសជាតិប្លែកស្រួយស្រួយហឹរហឹរពីបន្លែស្រស់លាយជាមួយសរសៃខនចែកញ៉ាំជក់មាត់ អូន ម៉េច អូនឯងបុកទាំងលុយទាំងមាសមើលសល់បានប្រមាណហើយ មី 7G លុយខ្មែរ50ម៉ឺនបើបុកកូនជ្រូកទៀតបាន1លានហើយបើបូកលុយដុល្លារ300ទៀតវាឡើងជាង2លាន បើអញ្ចឹងអូនឯងធ្វើថែមមួយជីទៀតបានអត់អូនបងខំប្រឹងរកអូនឯងខំប្រឹងសមណាមិនយូរមិនឆាប់យើងនឹងបានមកដំឡឹងហើយក ុំទៅបានហេឆាយឲ្យ300ដុល្លារហ្នឹងណាកុំបីគ្មានបានមួយជីទៅទៅធ្វើការ បាទបើអញ្ចឹងអូនឯងធ្វើមួយជីទៀតណាបងទៅធ្វើកាយ អាឡូហេហេតណេអត់ចង់ឲ្យជូនទៅផ្សារទិញមាសមួយជី អូអានេះចង់ធ្វើមាសហើយធ្វើតិចមកមួយជី ចង់ប្រគប់ 8G ហ្នឹងហៀធ្វើសេកពាក់ហ្នឹងណា បានន័យថាអានេះចង់ធ្វើថែមមួយជីទៀតហ្នឹងចង់មាសណៃមាន 7G ហើយ ចា អត់អីឥឡូវអញ្ចេះចាំហៀទិញឲ្យមកតឡឹងហើយឲ្យអា 7G ហ្នឹងមកហៀមក អូយអរគុណណាស់ហៀ អត់អីប៉ុណ្ណឹងវាតិចតួចសម្រាប់ហៀខ្លះឥឡូវចេះចាំហៀទិញយកទៅឲ្យហ្មងទៅចឹងហើយចុះប្តីអាណៃថ្ងៃហ្នឹងនៅផ្ទះអត់ អឺអឺអត់ណយហៀទៅផ្សារដាច់បាត់ហើយ ឡើយចឹងអញ្ចឹងចាំតិចទៀតចាំជួបគ្នាចឹង ចាអរគុណហៀចាអើយហៀឆាយចិត្តល្អម៉េះខ្ជិលបោកកូនជ្រូកឯងឲ្យតែមាន 7G លុយ50ម៉ឺនបានហើយ ពួកឯងខំប្រឹងធ្វើការលឿនណាថ្ងៃហ្នឹងតកែគេមកលេងអញប្រាប់ឯងស្អាតណាស់វយខ្ញុំអត់ដែលឃើញសោះបងអើយតាំងពីធ្វើបោបងបើណែនាំគេផងថាខ្ញុំនោមលោះឯងចូលឯងមិននឹកកំលោះបើគេឃើញគេញ៉ែឯងគឺតែញ៉ែហែងមុខដូចឈួនណាមេខ្ញុំនិយាយតាមត្រង់មេឯងកុំខឹងរៀងមេឯងដូចអ្នកកើតអេតចឹងគេមិនយកទេបើគេយកយកយកនេះអាចបើគេយកយកអញនេះអាចបើគេយកយកខ្ញុំ នេះនេះនេះហើយបិចភុកដូរយក 47G បែត ខ្ញុំថាឲ្យហេឆាយជូនទៅ តែគាត់ថាមិនបាច់ទេអស់អាហ្នឹងទៅគាត់ទៅគាត់ទិញមកតឡឹងឲ្យ ហើយចុងថ្ងៃក៏សំណាងសំណាងមកមីចាន់ទ្រាមកផ្លិតចំណេញ 3G អាហ្នឹង ខ្ញុំមានមាសមកតឡឹងពាក់អង្គគេអីយាយ ប្រឹងទៀតមីចាន់ទ្រាប្រឹងទៀតថ្ងៃធ្វើបោះអាហ្នឹងយក2 3តឡឹងមើល ពីរបីតឡឹងស្ទើរយាយ10តឡឹងអីហ៎ បើជ្រុលញ៉ែធ្វើប្តីហ្មងស្អាតប៉ុណ្ណឹងដែរ ចាំមើលសិនណាយាយអូគាត់មកហើយ ធំក្លិនស្នេហ៍ណែឯងហើយហេវហ្មងឥឡូវបងយានក្លិននេះ អរគុណណាស់ហៀទៅលៀបស្នេហ៍ឲ្យមិញ ចុះថាមីឲ្យលុយ 7G ហ៎ នេះហៀ បកែនសំចឹងសមមកធ្វើប្រពន្ធបងនេះ ចុះហៀថាទិញអាម៉ាតឡឹងឲ្យហ៎ អូតែញមកតាតែធំក្លិនស្នេហ៍ឯងហើយហេវមកតោះឡើងលោលើផ្ទះកិតរហតែងស្នេហ៍មកលៀបដែរខែងលោតា តាមកទៀត ចប់អាមុខអាមុខគេស្រេទៀតហើយណា ហើយចុះតាឯងមកអើមើលស្អីគេ យាយពូនអាមុខនាំផឡើងលើផ្ទះទៀតយ៉ាចេះបដៅចៅឯង ហើយចុះទៅទើអីតាឯងមកមាសយកមាសមកឲ្យ វាមិនដែលមានទិញនៅផ្សារឯងយកដល់លើផ្ទះ រឿងចៅខ្ញុំឯងតាឯងកុំចេះ អូយ មកចាំបងពាក់ឲ្យធំផ្លិនស្នេហ៍នេះហើយទ្រាំអត់បាន ចង់តែស៊ីឡូវ នេះអូនលៀបស្នេហ៍នេះ ចឹងបានក្លិនតាក់ទាញសម្បើមណាស់ អាមុខមកហើយចាំមើលចោមរៃហើយចាំមើល វីវយបិចាត្រី ល្អមើលហើយល្អមើលអាចចាំមើលអាមុខចេញក្បាច់អីខ្លះ ហេចុះឡានណាគេយេឡានណាគេយេឡានហ៎ចាត្រីអើយប្តីហែងមកហើយអញអីចាំមិនបឡាលើផ្ទះមិនចឹងបងអឺ មកនេះមានមកតឡឹងណាគាត់ទិញមកគាត់ម្ចាស់ប្រេនណាបងមៀបសួរគាត់ណា អឺជំរាបសួរបងប្រពន្ធអូនឯងធ្វើការបានល្អហៀពេញចិត្តព្រោះឯគាត់ជួយប្រម៉ូទហៀបានច្រើនណាស់ហើយតិចទៀតណាហៀយកអូនឯងធ្វើ BA ហៀដែរហើយ BA គេហ៎បង BA ម្សៅលាបមុខ នាងមកមិនសៅនេះ ខ្ញុំអរគុណណាស់បងដែលបានផ្ដល់ឱកាសការងារឲ្យប្រពន្ធខ្ញុំធ្វើអឺអញ្ចឹងហៀតមកកន្លែងទៀតអីហ៎ ហើយចុះអាមុខនឹងក៏មុខមួមើ ចុះថ្ងៃហ្នឹងបងមកបញ្ញាប់មកម៉េះមិនទាន់ដាំបាយផង ម៉ោង12ជាងហ៎អូន មក12ជាងមែន អឺអូនឯអូនចេះផ្លេចតកើតហើយចុះមាស 8G ធំម៉េះអូន ហៀគាត់ទៅលឺថាអូនទិញមាសគាត់ដូរមកតឡឹងឲ្យហ្មងហើយឥឡូវគាត់យកអំពិលជីទៅបាត់ហើយ អឺហើយយើងធ្វើចឹងចំណេញក៏ខាតអូន ហឹមបងមកហើយមាសយើងអំពិលជីហ៎ហើយគាត់ទិញមកតឡឹងឲ្យវាមិនចំណេញ 3G អឺអូនឯងធ្វើចឹងដូចធ្វើបាបគាត់គាត់ខំទិញមកឲ្យសំទៅឲ្យថ្លៃសាំងគាត់ខ្លះ មិនអីទេគាត់ចិត្តល្អហ៎ចឹងខ្ញុំទៅដាំបាយសិនណាចឹង អឺអត់អីអូន បងដល់ហ្មងធ្វើការឡើយហ្នឹងបើមានបាយកកបងយកបាយកកទៅហូបនៅនោះក៏បានដែរចូលបុកហូបបាយសមុទ្រថៃខបាយសមុទ្រទៀតណាឆ្ងាញ់កប់ហើយនៅផ្ទះពោតដាំបាយបងប្រពន្ធបងភ្លេចដាំមកបាយចូលភ្លេចដាំបាយបីហ៎បងប្តីធ្វើការមួយទាំងមូលហេមេឃរកភ្លៀងទៀតណាដឹកធ្វើការមិនទៅនោះចាស់ផ្ទះមកហើយចែខ្ញុំសួរចែ ចាហើយចុះយូរមែនពូ អធិស្ឋានចែអើយមកពីខ្ញុំវាអត់ប្រពន្ធវាបើកបាយទឹកចឹងណាតែអីតែមកអាទិត្យទៀតហើយ តោះមកពីអត់ប្រពន្ធណាវិញពូ អឺតែនេះប្រយ័ត្ន អរគុណនេះពូ បាទអ្នកនាងបាទអេកាត់មុខអញឯងចាំពីស្អែកទៅមិនបាច់មកធ្វើការទេឯង ហើយពួកឯងនេះគាត់ចេញទៅអី អូខ្ញុំចង់និយាយថាចាំពីស្អែកទៅឲ្យគាត់មកធ្វើការឯងទៀងពេលតិច អូយស្អាតដល់យាយបងមកញ៉ាំមកច្រើនណាស់បង ថ្ងៃមិញអូនភ្លេចដាំបាយឲ្យប្តីចឹងល្ងាចហ្នឹងអូនឆាក្តៅសាច់គោដើម្បីបើកម្លាំងប្តីញ៉ាំមកច្រើនណាស់ប្តី អរគុណឯងប្រពន្ធសម្លាញ់ប្រឹករកលុយអាបោកដើម្បីយកលុយមកទិញខ្សែកឲ្យឪពុទ្ធឯងធំជាងនឹងទៅទៀតបាទយាយរងថ្ងៃពុំប្រឹងឯយាយ បងមកអាចាប់ពីស្អែកបងឯងវិចបាយទៅហើយពេលថ្ងៃបងឯងមិនបាច់មកផ្ទះទេចាំយប់ចាំមក ហើយមកចឹងម៉ែ អូនឯងពិបាកធ្វើបាយមែនបើអូនឯងពិបាកធ្វើបាយចាំជួបចបងមកក៏បានដែរ អឺណាមួយកុំឲ្យអស់សាំងម៉ូតូច្រើនផង អាហ្នឹងហើយអាមកកុំឲ្យវាអស់សាំងច្រើនផងអត់អីទេចាំពីស្អែកទៅចាំល្ងាចចាំខ្ញុំមកវិញក៏បានដែរ ពុកអាចង់ឲ្យពុកឯងមកពេលថ្ងៃខ្លាចម៉ែអត់ដាំបាយ ជីមីនេះវៃចុះបាយហោងឯងពងសេហ្នឹងបាយអាណាដាំឲ្យ អត់អីទេចៅបើម៉ែអត់ដាំចាំយាយដាំអត់អីទេកូនម៉ែមិនឲ្យកន្លែងដាច់ពោះទេ អត់អីទេកូនចាំម៉ែធ្វើម្ហូបឲ្យឆ្ងាញ់ឆ្ងាញ់ អូនឆាអស់នៅចង់ដួសឲ្យអូនមួយឆាត មកមកពីបន្ទប់ដែលគេគិតទៅលើធ្វើម៉េចបានមនុស្សលើពឹសតាំងពីតូចភ្នែកមើលឃើញខ្មោចដើរតួមនុស្សមើលជ្រៅដល់គោតាំងពីប្រសូតការហត់អត់លោអីមកអឺពុកតិចមនុស្សវាល្អរហូតសំដីមេវាស្គមមាត់ក្នុងមានពឹសចង់ដើរតួស្នៃធ្វើម្លេចកូនចេញមកពីបន្ទប់ដែលគេគិតក៏លើធ្វើម៉េចបានមនុស្សលើពឹសតាំងពីតូចភ្នែកជុំលើងហើមនេត្រាអូនយំព្រួននេណា អញសែតចេញទេអញវាកំពុងតែគិតនេះអាមិនក៏កម្ពស់ហ្នឹងពេលដែលធ្លាក់មកអញមិនហក់មកទ្រគាត់មកមិនក៏ឲ្យអាមុខឲ្យហត់ទៅទ្រគាត់បានអញអើយបងមុខក៏ដូរចិត្តដឹងបើបងឯងហក់មកមិនធ្លាក់បាក់កងាប់បាក់កងាប់ងាប់ទៅឲ្យតែបានទ្រគាត់ហើយដឹងតែអញខំធ្វើការពជាលហ្នឹងដើម្បីបានជួបគាត់ឯងយល់ទេ So respect មេមេមានគោលដៅច្បាស់លាស់គួរតែយកគំរូតាមអញគិតថាឈប់ឲ្យអាម៉ោកមកធ្វើការឯងដើរមើលរឿងឯងកាលណាតែពេលដួលគេមិនត្រចេះហើយកែភ្នែកកែភ្នែកបាញ់រកគ្នាបាញ់ទៅបាញ់មកតំណងទៅតំណងមកមិនច្រឡាញ់គ្នាមេអើយមកក៏មានប្រពន្ធដែរណាណាមួយវាគាត់ត្រឹមត្រូវសឹងអីហ្នឹងអាឈួតប្រពន្ធអាម៉ោកឡូវអត់សូវស្រួលណាឯងចុះប៉ះវិលេគ្នាហើយចុះប៉ះចែនេះចាប់អារម្មណ៍អាម៉ោកអញមិនអំបិលអូយបេអើយហើយបេឯងក៏គិតបេឆ្ងាយបេគេដាក់ទៅយកបោកូអើឯងគិតចឹងដែរណាមេឯងក៏គេយកដែរអាងប់ឯងជួតការងារធ្វើឯងពុកដែរអាមួឈប់ធ្វើការទ្រង់ជួយម្រែបងពុំផឹកនិយាយរឿងស្រីក្លែមសិនបងកុកឆាយលាក់គេរសជាតិដើមនេះឆ្ងាញ់ហ៎បើរសជាតិហាលីក៏ឆ្ងាញ់ដែរបងអើកងឆាយលាក់គីហ្នឹងស្រួយឆ្ងាញ់ស្រួយឆ្ងាញ់បើបានដាក់ជាមួយបាយអេបងសំខាន់ណារសជាតិឆ្ងាញ់ប្លែកមកកងឆាយលាក់គីរសជាតិឆ្ងាញ់ប្លែកស្រួយស្រួយហិលហិលពីបន្លែស្រស់លាយជាមួយសរសៃខនជែកញ៉ាំជក់មាត់អាចញ៉ាំលេងញ៉ាំផ្ទាប់ជាមួយអាហារផ្សេងផ្សេងកាន់តែត្រូវគ្នាកងឆាយលាក់គីជាអាហារសម្រន់ងាយស្រួលរកតាមខ្លួនឬក្លាសេដាក់ក្នុងទូគ្រាន់ក្លែមលេងកំដរមាត់ពិសេសយកធ្វើជាគ្រឿងក្លែមចឹងក៏បានដែរសំខាន់ស្រួយឆ្ងាញ់គ្រប់រសជាតិបងហើយរត់តិចដែរបានទេងាយស្រួលរកទិញតាមតូបតាមផ្សារកន្លែងណាក៏មានលក់ដែរអាយដលគេផ្ដាំមិនសួរធ្វើម៉េចកុំឲ្យឡើងគីឡូកុំឡើងជីងហើយចុះខេត្តណាសម្បូរស្រីស្អាតជាងគេខេត្តវែងស្រីចូលមិនបានអ្នកជិះឡានជេរអ្នកជិះម៉ូតូពេលបើកឡានជេរអ្នកជិះម៉ូតូពេលជិះម៉ូតូជេរអ្នកបើកឡានត្រូវណាស់សុំគ្រប់ចឹងបានឲ្យខ្ញុំជិះម៉ូតូជេរអ្នកជិះឡានពេលគាត់ជិះឡានជេរតែអ្នកជិះម៉ូតូហេតុអី AI ចេះច្រៀងវាមានមាត់ដូចតែឯងដែរហ្នឹងហាហាហាហេតុអីមនុស្សឥឡូវចូលចិត្តដេកយប់យប់ជ្រៅម៉េះមកពីមិនដេកពិតជាត្រឹមត្រូវណាស់ខ្ញុំសុំគ្រប់សុំគ្រប់សាច់ពពែមកពីភ្នំខុនលុនណា អត់ទេពុកសាច់គោតា អេពូនមុខមាសធំអាមានការគេធ្វើទៀតអីយើងអញ្ចឹងខ្ញុំអត់រំខានទេខ្ញុំទៅវិញហ៎ពុកមានសាច់ខ្វះទឹកមានទឹកខ្វះសាច់ជីវិតដូចអាចមានសាច់ខ្វះទឹកសុំតសើសុំតសើរត់តាមតោដប់សោះកំណាពេញខ្លួននោះនោះគេមកឲ្យ idol មនុស្សត្រូវតែមានគុណធម៌មនុស្សអត់ធម៌ចូលចិត្តធ្វើតាមគេអារន្ទះបាញ់បើចង់ដុតខ្លាញ់កុំភ្លេចហាត់ប្រាណតានេះកំដាប់មកណាសាហាវម៉េះតាអើយតាជើពាក់មួកលើបលើបចង់មកកាច់ខ្ញុំហ៎អាអើយអាបែកប្រយ័ត្នថ្ងៃស្អែកយកគោម្សាយបាទណែតាជើគោម្សាមទៅយកម្ហូបមកមិញតែឯងកុំចេះថាហេមិនដឹងទេថ្ងៃម៉ែឃើញគោម្សាយនាំប្រុសឡើងលើផ្ទះទៀតហើយអូយល់ហើយអាម៉េចឃើញកូនពាក់មាសធំហ៎តែឯងចំណែនមែនគេខំប្រឹងរកស៊ីមានចឹងហើយមិនដូចតែឯងដើរចាក់រកគេណាបើប៉ុណ្ណេះដងមើលអាថោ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 អាថោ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 អាថោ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 អាថោតោះអាបែកអូនមិនចាក់តបត់អញ្ចឹង គ្រាន់ចាក់បត់ចម្រៀងខុសដែរ